Sanchez ត្រូវបានកីឡាករម្នាក់ផ្ញើសារបញ្ចុះបញ្ចូលរាល់ថ្ងៃឲ្យផ្លាស់ទៅចូលរួមនៅក្លឹបថ្មីតារាឆ្នើមលូកាគូគឺត្រូវបានដឹងថាបានផ្ញើសារបញ្ចុះបញ្ចូលទៅកាន់ Alexis Sanchez ជារៀងរាល់ថ្ងៃនៅជុំវិញការឲ្យមកចូលរួមនៅ Inter Milan ជាមួយនឹងខ្លួនខ្សែប្រយុទ្ធសញ្ជាតិ Belgic ក៏បានផ្លាស់មករួមនៅ Serie A នៅក្នុងតម្លៃខ្លួន73លានផោនកាលពីពេលកន្លងទៅហើយក៏កំពុងតែខិតខំយ៉ាងសកម្មដោយចង់បានអតីតមិត្តរួមក្រុមគឺ Sanchez មកកាន់ទឹកដី Inter ជាមួយនឹងខ្លួនថែមម្នាក់ទៀតអាវលេខ7គឺហាក់កំពុងតែរងចាំជាស្រេចសម្រាប់ Sanchez មិនថានៅក្នុងលក្ខខណ្ឌខ្ចីជើងឬក៏ទិញផ្ដាច់ចូលរួមជាមួយនឹង Inter ដែលតាមរយៈដំណឹងចុងក្រោយថា Manchester United ចង់ជួយបង់ថ្លៃពលកម្មពាក់កណ្ដាលនៃថ្លៃចំណាយសរុបគឺ560,000 pound ក្នុងមួយសប្ដាហ៍ប្រសិនណាកីឡាករឈីលីនេះព្រមផ្លាស់ប្ដូរទៅកាន់ក្លឹបអ៊ីតាលីនេះបើយោងតាមរបាយការណ៍របស់ Daily Sport បានចុះផ្សាយកាលពីពេលថ្មីនេះប្រសិនណាការបញ្ចុះបញ្ចូលរបស់ Lukaku អាចសម្រេចទៅបាននោះរវាង Sanchez និង Lukaku នឹងនៅជួរមុខនឹងត្រូវបានរៀបចំជាប្រព័ន្ធ 3-5-2 ពោលគឺជាជម្រើសដ៏ល្អមួយដែលស្វាគមន៍រដូវកាលឆ្នាំ 2019-2020 ឈានចូលមកដល់ក្នុងពេលខាងមុខនេះគោលដៅដ៏សំខាន់របស់ Manchester United ម្នាក់គឺយល់ព្រមចុះកុងត្រាថ្មីជាមួយនឹងក្លឹបបច្ចុប្បន្នរបស់គេតាមរបាយការណ៍មួយបានបង្ហាញថាក្លឹប Borussia Dortmund នៅក្នុងក្របខ័ណ្ឌ Bundesliga បានដំឡើងប្រាក់ឈ្នួលទ្វេដងទៅដល់កីឡាករ Jadon Sancho នៅក្នុងរដូវក្តៅនេះនៅក្នុងគោលបំណងដើម្បីឲ្យរូបគេបន្តនៅស្នាក់នៅក្លឹបបន្តទៀតចំពេលដែលមានការចាប់អារម្មណ៍ជាយូរអង្វែងពីសំណាក់ក្លឹប Manchester United គូបញ្ជាក់ផងដែរថាកាលពីពេលមុនគឺមានសេចក្តីរាយការណ៍ថាកីឡាកររូបនេះកំពុងតែសម្លឹងមើលទៅការវិលត្រឡប់មកលេងនៅលីគកំពូលអង់គ្លេសវិញព្រោះថាក្លឹបបិសាចក្រហម Manchester United និងក្លឹប McKill Manchester City គឺនៅតែបន្តដាក់គោដៅទៅលើគេបាទទោះបីជាទីផ្សារដោះដូរកីឡាករនារដូវក្តៅនេះនៅក្នុងប្រទេសអង់គ្លេសត្រូវបានបញ្ចប់ទៅហើយក៏ដោយប៉ុន្តែទោះបីជាយ៉ាងណាបើយោងទៅតាមសារព័ត៌មាន Dublin ក៏បានរាយការណ៍ថាកីឡាករវ័យ19ឆ្នាំរូបនេះអាចរកបាន73លានផោននៅក្នុងឆ្នាំ 2018-2019 ប៉ុន្តែបន្ទាប់ពីរដូវកាលដ៏អស្ចារ្យមួយក្រុមដកម៉ាន់ហាក់ចង់ដំឡើងប្រាក់ឈ្នួលរហូតទៅដល់6លានផោននៅក្នុងមួយរដូវកាលដើម្បីឲ្យគេមានចិត្តចង់បន្តនៅជាមួយនឹងក្លឹបនារដូវកាល 2019-2020 បន្តទៀតស្លោហើយក្រោយចាញ់រ៉េណេសក្លឹប PSG ប្រញាប់បើកការចរចាទៅលើខ្សែប្រយុទ្ធ80លានរដូវកាលឆ្នាំ 2019-2020 សម្រាប់ការចាប់ផ្ដើមដំបូងក្លឹបបារាំងប៉ារីសគឺហាក់មិនទទួលបានផលិតផលល្អឡើយដោយកាលពីថ្ងៃអាទិត្យកន្លងទៅក្រុមដែលដឹកនាំដោយលោក Thomas Tuchel ក៏បានបរាជ័យនៅក្នុងលទ្ធផល 2-1 ជាមួយនឹងក្រុម Rennes តាមសារព័ត៌មាន Mail បានចុះផ្សាយនៅព្រឹកថ្ងៃនេះថា
ក្លឹបសិទ្ធិបារាំងកំពុងតែដុតដៃដុតជើងបើកការចរចាជាមួយនឹងក្លឹបជូវិនទូសនៅក្នុងការនាំយកកីឡាករអាសង់ទីនគឺកីឡាករឌីបាឡានៅក្នុងតម្លៃខ្លួនប្រមាណជា80លានអឺរ៉ូឬជាង89លានដុល្លារសហរដ្ឋអាមេរិកនាយកជាន់ខ្ពស់ផ្នែកកីឡារបស់ PSG ទំនងជាបើកការពិភាក្សានៅរឿងរ៉ាវនេះនៅថ្ងៃពុធហើយនឹងជជែកជាមួយនឹងភ្នាក់ងាររបស់ Dybala ផ្ទាល់គឺលោក Anton ដើម្បីសម្រេចកិច្ចប្រឹងប្រែងថ្មីមួយនេះគួរបញ្ជាក់ផងដែរថា Dybala មិនត្រឹមតែក្លឹប PSG ចង់បាននោះទេសូម្បីតែក្លឹបកំពូលនៅអង់គ្លេសដូចជា Manchester United និង Tottenham Hotspur ក៏បានចាប់អារម្មណ៍ទៅលើកីឡាកររូបនេះដូចគ្នានៅ Neville បង្ហើបថាតារាឆ្នើមនៅ Manchester City ម្នាក់នេះធ្វើឲ្យលោកនឹកឃើញទៅដល់ជើងចាស់ David Beckham និង Steven Gerrard ជើងចាស់គឺលោក Neville ក៏បានសារភាពថាកីឡាករ Kevin De Bruyne គឺបានដាស់អារម្មណ៍របស់លោកនិងនិយាយថាតារាឆ្នើមរបស់ក្រុម Manchester City ក៏បានរំលឹកគាត់ទៅដល់ពីអតីតកាលគឺអតីតជើងចាស់ Beckham និង Gerrardគូបញ្ជាក់ផងដែរថា Kevin De Bruyne បានវិលត្រឡប់ទៅរកភាពរឹងមាំឡើងវិញបន្ទាប់ពីរដូវកាលមួយដែលញោមញីទៅដោយរបួសនិងបង្ហាញខ្លួនបានត្រឹមតែ19ប្រកួតប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ Premier League យ៉ាងណាមិញបន្ទាប់ពីការបង្ហាញខ្លួនដ៏គួរឲ្យចាប់អារម្មណ៍នៅក្នុងជ័យជំនះ 5-0 ទៅលើក្រុម West Ham ជាមួយនឹងការបង្ហាញទម្រង់លេងដ៏ល្អរបស់ខ្សែបម្រើសញ្ជាតិ Belgic រូបនេះប៉ុន្តែរូបគេអាចជួយក្រុមរបស់គេឲ្យទទួលបានជ័យជំនះពេលប៉ះក្រុម Tottenham Hotspur នោះទេមិនតែប៉ុណ្ណោះលោក Neville ក៏បានប្រាប់ទៅកាន់គេហទំព័រ Sky Sport ក៏បាននិយាយកាលពីថ្ងៃច័ន្ទថាពួកគេនឹងធ្វើបានល្អប្រសើរបើសិនណា Kevin De Bruyne មានសុខភាពល្អខ្ញុំចូលចិត្តមើលការប្រកួតដោយប្រើយុទ្ធសាស្ត្រហើយ De Bruyne គឺតែងតែដាស់អារម្មណ៍របស់ខ្ញុំនៅពេលដែលឃើញគាត់លេងអតីតមេធំរបស់សាន់តូសជឿជាក់ថាតារាឆ្នើមរូបនេះនឹងអាចប្រជែងសមត្ថភាពជាមួយនឹងគ្រីស្ទីណូរ៉ូណាល់ដូនិងលីអណាមេសសបានកីឡាករណេម៉ាមានសក្តានុពលគ្រប់គ្រាន់នៅក្នុងការប្រជែងជាមួយនឹងលីអណាមេសសនិងគ្រីស្ទីណូរ៉ូណាល់ដូនៅក្នុងនាមជាកីឡាករល្អបំផុតនៅលើពិភពលោកនេះបើយោងតាមអតីតប្រធានក្លឹបសាន់តូសបានលើកឡើងជាស្ដែងតារាឆ្នើមរបស់ក្លឹបប៉ារីសរូបនេះបច្ចុប្បន្នកំពុងតែត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ប្ដូរមួយទៅកាន់ក្លឹបប្រទេសអេស្ប៉ាញវិញហើយទាំងក្លឹបរៀលម៉ាឌ្រីតនិងបាសេឡូណាគឺសុទ្ធសឹងតែបានកីឡាចង់បានកីឡាករសញ្ជាតិប្រេស៊ីលរូបនេះមិនតែប៉ុណ្ណោះលោកប្រធានក្លឹបសាន់តូសបានទទូចថាក្លឹបយក្សទាំងពីររបស់ La Liga គួរតែធ្វើគ្រប់យ៉ាងដើម្បីចាប់យកកីឡាករវ័យ27ឆ្នាំរូបនេះគណៈដែលការផ្លាស់ប្ដូរដ៏មានសក្តានុពលមួយហាក់ដូចជាត្រូវបានធ្លាក់ចុះលើសពីនេះទៅទៀតលោកក៏បានប្រាប់ទៅកាន់សារព័ត៌មាន AS ថា Neymar គឺជាកីឡាករល្អបំផុតម្នាក់នៅលើពិភពលោកប្រសិនបើអ្នកកលែកទៅមើលគុណភាពនិងលក្ខណៈបុគ្គលរបស់គាត់ខ្ញុំគិតថាគាត់គឺអាចធ្វើការប្រជែងជាមួយនឹងលីអណាមេសសីនិងរ៉ូណាល់ដូបាន
្ញុំជឿជាក់ថាយើងនឹងឃើញរឿងនេះកើតឡើងនៅថ្ងៃណាមួយជាក់ជាមិនខានមានកីឡាករ Chelsea និង Manchester United ម្នាក់គត់នៅក្នុងជម្រើស11រូបថ្លៃបំផុតនៅ Premier League តាមរយៈគេហទំព័រ Transfer Market បានបង្ហាញពីជម្រើស11រូបដែលមានតម្លៃខ្លួនថ្លៃបំផុតប្រចាំក្របខ័ណ្ឌ Premier League ដែលក្នុងនោះមានកីឡាករក្លឹបហង្គក្រហម Liverpool ចំនួន5រូបនិង Manchester City 3រូបខណៈដែលសមត្ថភាព3រូបផ្សេងទៀតគឺជាកូនក្រុមរបស់ Manchester United, Tottenham Hotspur និងក្លឹប Chelsea ដែលក្នុងនោះរួមមានដូចជា Alisson Becker របស់ Liverpool គឺមានតម្លៃខ្លួន80លានផោននិងខ្សែបំរើនិងខ្សែការពារ Van Dijk របស់ Liverpool មានតម្លៃ90លាននិងខ្សែការពារលេផតទេរបស់ Manchester City មានតម្លៃ75លានក្លាកូ Robertson គឺមានតម្លៃ60លានក្លាកូ Arnold គឺមានតម្លៃ80លានរបស់ Liverpool ដូចគ្នានិងក្លាកូ Paul Pogba របស់ Manchester United មានតម្លៃ100លាននិងតារាឆ្នើម Chelsea គឺ Kanté មានតម្លៃ100លាន Kevin De Bruyne គឺមានតម្លៃ130លានមហាមេតសាឡាស់របស់ Liverpool មានតម្លៃ150លាន Raheem Sterling របស់ Manchester City មានតម្លៃ140លាននិង Harry Kane របស់ Tottenham Hotspur មានតម្លៃ150លានផងដែរបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីថ្មីជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ